ហើយជើងក្រោមយើងអីមើលទៅនេះអត់មានលៀងមានអីទេអត់មានសរេទេខ្ចៅនៅទៀតដើមមកគេទាំងអស់ បងមួយនេះយើងជ្រាបទៅមិនអានេះ អូមួយនេះទើបប្រកាសបានហើយហើយអានេះប្រភេទម៉ូតូកុងទ័នទៅកាប់លេខទេ កុងទ័នទៅកាប់លេខ បាទ ដែរ បាទនេះ017ទេតែប៉ុណ្នេះយើងយើងក៏ថាស្អាតដែរ មើលបង បាទព្រោះឆ្នាំទៀតហើយខ្ចៅចូលមកគេស៊ីនមកប៉ុណ្ណេះមកនេះបាទស្អាត ដែរបង បាទបាទហើយតបគេស៊ីនស៊ីនពីកុងទ័នមកប៉ុណ្នេះប៉ុណ្នេះខ្ញុំហៅស្អាតហើយ បាទហើយតាគៀងមានបាញ់បាក់ទឹកថ្នាំបាញ់ សម្រាប់ជាងសម្រាប់អីណាអត់មានបែកមានបាក់មានស្នាមអីទេ LED របស់គេនៅស្អាតអត់មានបាក់មានអីទេអត់មានខ្ទមបាក់អីណា បាទហើយជាមួយ បាទហើយ មួយ ទឹក ចុះ ថ្នាំទឹក ពណ៌នេះមានបាញ់មានអីបង ពណ៌នេះយើងកាត់មកស្នាមប៉ុណ្នេះវានៅប៉ុណ្នេះនេះអត់បាញ់ទេបាទនេះស្នាមយើងអត់ទាន់ប៉ូលីទេព្រោះម៉ូតូនេះកក់តបូលក់ហើយ បាទ ណាសាច់បាតសាច់អីណាមើលទៅវាធ្លាប់បាញ់ហើយតែគាត់ថាមកកាត់មកគេប្រើហើយមកដល់យើងវិញអត់មានស្នាមអីទៀតទេនេះ ហើយទី មាន វិញទៅ ស្នាម ទាំងអស់ ស្នាមអីទេបាទបាទហើយជើងក្រោមយើងអីមើលទៅនេះអត់មានលៀងមានអីទេអត់មានសរេទេខ្ចៅនៅទៀតដើមមកគេទាំងអស់ហ្នឹង មកទាំងអស់មកចុះអានេះមានហ្វូមានអីទៀតនេះ បាទណាបាទនេះនៅហ្វឺខ្ចៅសៀងខ្ចៅអីផុកគេទាំងអស់ឡើយណា អូនេះ ហើយសបកសបកកណៅដើមពីគេពីជប៉ុនមកទេអត់មានធ្វើអីទេ ជឿអានេះអាវខាងលើនេះ អាវខាងលើនេះអត់មានបាក់គេមកគេអីណាសាច់តែមសាច់អីមានបាក់មានដាច់តែមដាច់អីទេ ហើយកាងមានបាញ់មានអី ហើយកាងនេះវាយើងអត់បាញ់ទេតែវាស្នាមស្នាមតិចតិច ជឿ ជុច បងណា ហើយស្លាកលេខនេះនេះស្លាកលេខ LW នេះខែ8 2025ហើយ អូ ស្អាតហ៎ បានប្រហែលខែ បាទ ដែរអញ្ចឹងហើយចូលមើលជើងគៀនេះ ហើយខាងនេះនេះចៅទៅពីចៅអីនេះគាត់ស្នាមគាត់ដោះលៀងដោះអីពីកុងតឺន័រមកបានតែចៅទៅប្រភេទចៅសៀនហ្នឹងអត់មានក្រោមមានតរេមានអីទេ បើទេ បាទបាទហើយសាច់អាវផងគេធំធំនេះសាច់តែមសាច់អីមានបាក់មានដាច់អីណា បាទ ហើយគេមិនដូចនិយាយហ្នឹងនេះមកពីគេវាមានស្នាមទូរបៀបផ្ញើកាត់កាត់តិចតិចមិនមែនជាស្នាមទូទេ អូនេះ បាទហើយកសម្ាំងមកយើងប្រហើកំមកកកហើយ បាទ ព្រោះនៅផ្ញើផ្ញើទូអត់កើតទេ នេះបាតខាងក្រោមនេះ សាច់បាត មើល តែនេះ ទៅបាញ់នេះ អានេះអត់មានបាញ់អត់មានបាញ់ទេថ្នេពួកគេថ្នេដីដីឡើយនៅថ្នេនេះបាទនេះថ្នេដីនេះ យកស្ពណ៌ខាងលើ ហើយ នេះ ស្ពណ៌ហ្នឹងមើលទៅសាច់ស្ពណ៌ស៊ីនទេអត់មានបាញ់មានអីទេហើយសម្រាប់អានេះវិញគាត់បាត់ក្រហមលេងទេ បិទក្រហមហ្នឹងណា បាទបាទយើងអត់បានបោទេបត់ កាត់ខាងលើនេះមានដួលមានអីបងតូនេះ ហើយកាត់លើវិញនេះដៃប្រាំងខូចដៃអត់មានស្នាមតួណាមអីទេតែបើថាបបដៃវិញវាអាលុបអស់ហើយព្រោះប្រភេទម៉ូតូនៅពេលនោះមកវានៅ50ថ្ងៃ50សើម អូនៅ បាទបាទ ចុះខាងនេះបងខាងនេះ ហើយខាងនេះដៃប្រាំងខូចដៃមានស្នាមតួដូចគ្នាតែដូចខ្ញុំនិយាយយ៉ាងបបដៃវាបាត់សញ្ញាទេហី បាទ វានៅ50សើមតែគីឡូយើងអត់តម្លាក់ទេណាគីឡូកាត់ពីគេមកដឹងគេតម្លាក់ពី4ម៉ាគីឡូតែមកដល់នេះ7000គីឡូ អូ បាទបាទ ទៅខំកែបងខំកែ ណាហើយសាច់ធុងសាច់អីណា បាទ នេះបាទ12 07ហើយសាច់ធុងសាច់អីនៅស្អាតណាស់ហើយកញ្ចក់ណានៅមកកញ្ចក់សៀនរបស់វាទាំងអស់ណា បាទ បាទណា តែចុះពងកែបអី បាទណា ស៊ីនេះ កែបពងអីអានេះកាប់ថ្មីហ៎បងបាច់កែបថ្មីទេតែកាត់ត្រឡប់សោផ្លែវាមានទេសេរីនេះ អានេះ បានម៉ូតូស្អាតទៅបានហើយ 17ប៉ុណ្នេះក៏មិនដឹងទៅពិបាករត់ទេបង បើប៉ុណ្នេះសម្រាប់ម៉ូតូជប៉ុនប៉ុណ្ណឹងខ្ញុំថាស្អាតសម្រាប់ម៉ូតូស្រុកខ្មែរម៉ូតូអីដូចម៉ូតូថៃម៉ូតូអីអត់បានប៉ុណ្នេះទេអត់មានទេ បាទបាទ អរគុណច្រើនបង បាទអរគុណច្រើន។